大家好សួស្តីអ្នកទាំងអស់គ្នា欢迎你们来到中文班ជួបគ្នាសាជាថ្មីម្ដងទៀតនៅក្នុងថ្នាក់ភាសាចិននេះពីភាសាមិញយើងបានសិក្សាអំពីស្រៈនិងព្យញ្ជនៈចំនួន4តួគឺព្យញ្ជនៈ4តួស្រៈ4តួថ្ងៃនេះយើងមកសិក្សាបន្តនៅព្យញ្ជនៈចំនួន4តួទៀតហើយនិងស្រៈចំនួន4តួបន្តទៀតអញ្ចឹងបងប្អូនបញ្ជាក់ថ្មីម្ដងទៀតបងប្អូនដែលត្រូវការឯកសារផ្សេងៗក៏ដូចជាត្រូវការតារាង PDF នេះបងប្អូនអាច join នៅក្នុង link Telegram ខាងលើបងប្អូននឹងទទួលបានឯកសារជាភាសាចិនរួមទាំងតារាង PDF មួយនេះផងដែរអរគុណច្រើនកុំឲ្យខាត់ពេលវេលាយូរយើងចូលមកដល់ព្យញ្ជនៈរបស់យើងនៅក្នុងថ្ងៃនេះគឺមានចំនួន4តួអញ្ចឹងខ្ញុំសូមអានជូនតែម្ដងព្យញ្ជនៈតួបន្ទាប់នេះគឺតើតើធើទី2គឺធើធើទី3គឺនទី3គឺននទី4គឺលអញ្ចឹងម្ដងទៀតតើធើនលលចំណែកឯពីមូស្រៈគឺយើងមាន4តួដែរនៅក្នុងថ្ងៃនេះបន្តពីសាមិញអញ្ចឹងបន្តមកទីនេះគឺអ៊ូអ៊ូព្យញ្ជនៈអ៊ូសន្ទុះស្រៈអ៊ូអឺស្រៈអ៊ឺអ៊ឺពីនេះគឺមាត់របស់យើងមូលខុសពីអ៊ីម្សិលមិញអ៊ីម្សិលមិញគឺមាត់ធម្មតាអ៊ីតែមាត់អ៊ីនៅក្នុងថ្ងៃនេះគឺមាត់មូលណាព្រោះមាត់របស់យើងគឺត្រូវតែមូលអ៊ឺអ៊ឺសលេងអ៊ីដូចគ្នាប៉ុន្តែគ្រាន់តែមួយមាត់ធម្មតាមួយមាត់មូលអ៊ីអ៊ឺអានេះគឺអក្សរអ៊ឺអ៊ូអ៊ឺទី3គឺអាយអាយអាយទី4គឺអីអីអញ្ចឹងយើងអានម្ដងទៀតតើធើនលម្ដងទៀតតើធើនលអ៊ូគូអាយអីអ៊ូអ៊ីអាយអីអញ្ចឹងយើងចាប់តាមរៀនផ្សំដូចម្សិលមិញណាផ្សំមិញគឺយើងបានស្គាល់ពាក្យមួយគឺពាក្យប៉ាប៉ាអញ្ចឹងប៉ាប៉ាគឺយើងបកថាលោកប៉ាហើយយើងបានអក្សរពអក្សរពឬក៏អក្សរពដូចគ្នាទេអានពភមើក៏បានពខមកក៏បានណាអក្សរពបូកជាមួយនឹងស្រៈអាគឺយើងបានប៉ាថ្ងៃនេះយើងនឹងយកអក្សរតទៅផ្គុំជាមួយនឹងអក្សរអ៊ូគឺយកព្យញ្ជនៈតទៅផ្សំជាមួយនឹងស្រៈអ៊ូដូចជាពាក្យថាទូណាពាក្យថាទូទូនេះគឺយើងប្រែថាអានដូចយើងអានសភៅអានអីចឹងណាOK អញ្ចឹងព្យញ្ជនៈតផ្សំជាមួយនឹងស្រៈអ៊ូគឺយើងអានថាទូដោយសារសម្លេងទាជាសម្លេងទី2គឺបងប្អូនឡាយគឺទូហើយបញ្ជាក់ជូនម្ដងទៀតថាសម្លេងយើងនឹងសិក្សានៅវគ្គបន្ទាប់ទៀតគឺយើងសិក្សាលម្អិតទៅលើសម្លេងតែម្ដងនៅទីនេះខ្ញុំគ្រាន់តែចង់ឲ្យបងប្អូនទាំងអស់គ្នាចេះអានចេះប្រកបរវាងព្យញ្ជនៈនិងស្រៈសិនទេអត់តឲ្យបងប្អូន